លខៀវស្លៀកខោពណ៌ខៀវជ្រុះសតម្ងន់75គីឡូក្រាមដូចគ្នាធ្លាប់ប្រកួតចំនួន40ដងឈ្នះ25ដងចាញ់13ដងនិងស្មើ2ដងក៏ធ្លាប់ដួលដៃគូប្រកួតរបស់ខ្លួនឲ្យសន្លប់ចំនួន5ដងលោកលូស្រីនៃកញ្ញាសូមណែនាំឲ្យស្គាល់កម្ពុជាប្រដាល់គុណមរងអូសណាប៊ីបាទខ្ញុំបាននឹងជម្រាបជូនមកពីប្រវត្តិប្រកួតបាទកន្លងមកមួយលើកទៀតដល់ទស្សនិកជនបាទសម្រាប់កីឡាករទាំងពីរបាទព្រមសំណាងបាទបង្គោលក្រហមបាទកម្ពស់របស់គាត់គឺ1.75 ម៉ែត្រទម្ងន់75គីឡូក្រាមធ្លាប់ប្រកួតបានបាទ70ដងបាទឈ្នះ58ដងចាញ់9ដងស្មើ3បាទនិងធ្លាប់ព្រួលគ្រប់ប្រកួតរបស់ខ្លួនឲ្យសន្លប់បាទចំនួន31ដងបាទជាកីឡាករនៅក្នុងក្លឹបប្រដាល់កងពលតូចតបពិសេសចាត់យង911បាទគ្រូបង្ហាត់គឺលោកហងសឿនហើយជាកីឡាករបាទមានស្រុកកំណើតនៅខេត្តកំពង់ស្ពឺបាទប្រកួតចុងក្រោយឈ្នះកីឡាករវេគីស្ថានបាទគឺម៉ានស៊ូបិករ៉ាសមុនជុនបាទដោយពិន្ទុបាទតម្លៃដៃគូប្រកួតរបស់គេបង្គុលខៀវបាទស្លៀកខោពណ៌ខៀវជ្រុះសបាទកម្ពស់1.73ម៉ែត្របាទទម្ងន់75គីឡូក្រាមដូចគ្នាបាទគឺធ្លាប់ប្រកួតបានរហូតដល់ទៅ40ដងបាទឈ្នះ25ដងចាញ់13និងស្មើ2ដងក៏ធ្លាប់ផ្ដួលដៃគូប្រកួតរបស់ខ្លួនបាទឲ្យសន្លប់បាទចំនួន5ដងផងដែរបាទមានរបស់គាត់ធំបាទគីឡូក៏ធ្ងន់បាទអញ្ចឹងមានតែប្រុងសំណាងទេបាទគីឡូ75បាទគឺស័ក្តិសមបាទក្នុងការប៉ះជាមួយនឹងកីឡាករមកពីទ្វីបអាហ្វ្រិករូបនេះអូឆ្នាប៊ីលបាទកីឡាករម៉ារ៉ុកបាទពិធីរំលឹកគុណគ្រូរបស់កីឡាករមាសុភាពអន្តរជាតិជើងទី1 Round 1បាទទស្សនិកជនជាទីមេត្រីបាទទស្សនាការប្រកួតគូមិត្តភាពអន្តរជាតិចុងក្រោយបាទទឹកទី1បង្គោលក្រហមបាទកីឡាករបរិជិតចាក់កម្ពុជាបាទគឺប្រមសំណាងបង្គោលខៀវបាទកីឡាករមកពីទ្វីបអាហ្វ្រិកបាទគឺប្រទេសម៉ារ៉ុកអូឆ្នាប៊ីលអ្នកទាំងពីរគឺប្រកួតនៅក្នុងប្រភេទទម្ងន់75គីឡូក្រាមបាទគេហៅទម្ងន់ធ្ងន់បាទតបជើងក្រោមបាទរបស់កីឡាករបង្គោលក្រហមបាទគឺក្រុមសំណាងតាជូជួយបាញ់ស្ដាំតបជើងក្រោមរបស់កីឡាករអូឆ្នាប៊ីលជុំគុំបាទមើលទៅកីឡាករបង្គោលខៀវលោកម៉ៃជាតិបាទក៏ចេះប្រើក្រាជុំគុំរៀងហំហួនរបស់គាត់ដែរបាទបាទយើងយើងអាចទៅនឹងទៅមិនទៅនឹងមិនទៅតំណងទេបាទណែបាទជួយបាយស្ដាំជួយបាយស្ដាំចាប់ជើងជាប់ជុំគុំរបស់អូឆ្នាប៊ីលតែក៏មិនអាចមើលស្រាលគាត់ដែរមិនអាចមើលស្រាលដែរគេថាមិនដំឡូងមូលទេបាទបាទតាមពិតគាត់កាត់មានចបាច់ប្រកួតបាទកលក្ខណៈគុណមករបស់គាត់ហើយគាត់ក៏ធ្លាប់ឆ្លងកាត់បាត់ពិសោធន៍បាទគឺជាង40ដងមកហើយហើយការទទួលបានជ័យជម្នះហ្នឹងក៏ក្រាស់ក្រែលដែរអញ្ចឹងមិនអាចធ្វើស្រាលគាត់បានទេបាទយើងអាចមើលចំហនៃការវាយជ័យរបស់គាត់បាទគឺមានទំនោរដែរបាទដល់ស្ដាប់របស់ព្រំសំឡេងជួយវាយស្ដាប់ជុំគុំស្ដាប់របស់អូឆ្នាវីលគ្រីគ្រីជាប់ជុំគុំជុំគុំកែងបាទចេះកែងចេះជង្គង់បាទមកកំ ple យ៉ាបាទមកនេះទេបាទក្រោកឡើងអាចបន្តការប្រកួតបានបាទកំពស់ 1.73 បាទសម្រាប់កីឡាករម៉ារ៉ុករូបនេះហើយគណៈដែលប្រុងសម្ដាបាទគឺ 1.75
ចាប់ជើងជាប់ហើយក៏កែងអត់ទេបាទព្រមសំណាងចាក់គ្រៀងជាប់កែងរបស់ព្រមសំណាងបាទរុញចេញធាក់ស្ដាំរបស់ព្រមសំណាងតុតចាប់ចានណែគេថាព្រមសំណាងជាយកវាយយកលុយលៀនណាលោកម៉ៃទៀតមានកាប់ចានបាទកែងបុកនឹងនេះបុតកតុយបាទមកក្បាច់ណាក៏បានដែរឲ្យតែបដូលគូប្រកួតសន្លប់បាទព្រមសំណាងនឹងបានលៀនបាទ2លានរៀលបាទពីកូជុលបាទទឹកទី1មិនទៅជាសម្រុកគ្នាខ្លាំងពេកទេបាទសម្រាប់កីឡាករទី2បាទតត់ស្ដាំ3ស្ដាំបាទសងស្ដាំវិញជុំគុំស្ដាំរបស់អូឈណាប៊ីលបាទព្រមសំណាមជាមរុកែងបាទទៅលើមុខរបស់អូឈណាប៊ីលវាយកែងស្ដាំរបស់អូឈណាប៊ីលជុំគុំស្ដាំព្រមសំណាងបាទកលាស់ខ្លួនចេញមិនតតការប្រកួតព្រមសំណាងវាយឆ្វេងចូលពួរទឹកហើយក៏តត់ជើងក្រោមសងមេរបស់អូឈណាប៊ីលព្រមសំណាងតត់ស្ដាំបាទលក្ខណៈកាប់ចានបាច់វិញតែមិនចំគោលដៅទេបាទអូឈណាប៊ីលក៏រងផុតបាទរងជាប់ចាំមើលទៅស្ថានភាពមិនសូវស្រួលចូលមកដៃក្តារមុខហើយបាទព្រមសំណាងអត់អីទេបាទអាចបន្តការប្រកួតបានក្តារវាយ10ដៃបាទស្អុយនឹងក៏ចូលមកដៃដែរអញ្ចឹងមើលទៅអូឈណាប៊ីលក៏វាយច្រើនដៃដែរមិនមិនក៏ភ្លាត់បាទចូលមកដៃដែរបាទទៅលើក្តារគប់ព្រមសំណាងបាទឥឡូវនេះអូឈណាប៊ីលដល់ចូលជាវាយសន្ធាប់បាទទៅលើព្រមសំណាងតែព្រមសំណាងបាទរក្សាចំហព្រមសំណាងនេះក៏គាត់ចង់បដួលបាទឲ្យអូឈណាប៊ីលសន្លប់ដោយប្រើក្បាច់ពិសេសបាទដូចបានជម្រាបជូនអញ្ចឹងបាទកែងបោកនេះមកកតុយទៅតបកាប់ចានបាទយក2លានរៀលបាទដកឃ្លាបន្តិចសិនគាត់ស្ដាំរបស់ព្រមសំណាងបាទអូឈណាប៊ីលគាត់ចេះលេងដែរបាទអីយ៉ាបាទនេះមកកតុយមួយទៀតបាទគាត់ចេះអីតែព្រមសំណាងបាទអូឈណាប៊ីលគាត់ចេះដែរបាទវាយសាំអស់មែនទែនបាទកីឡាករអូឈណាប៊ីលតែស្រាលស្រាលទេព្រមសំណាងអាចទប់ជាប់ព្រមសំណាងបាទគាត់ជាយកវាយដែរអូយតែនេះមកកតុយវិញហេបាទគាត់ចេះលេងដែរបាទអូឈណាប៊ីលបាទលេងលេងអាចបាទអាចត្រឡប់ចាំគាត់លេងច្រើនពេកនេះមកកតុយវិញរបស់ព្រមសំណាងអូឈណាប៊ីលបាទជាវាយស្ដាំចូលទៅមុខរបស់ព្រមសំណាងអញ្ញាតោះតាមព្រមសំណាងជួយវាយស្ដាំអោបជាប់ទុតឆ្វេងឯកវាយឆ្វេងស្ដាំទុតស្ដាំរបស់ព្រមសំណាងទុតជើងក្រោមព្រមសំណាងអូឈណាប៊ីលដាក់គប់ដាក់ចូលវាយឆ្វេងស្ដាំចូលពួរទឹកអូយជង្គង់ឆ្វេងរបស់អូឈណាប៊ីលបាទប្រាទំពុនដៃជង្គង់ជើងរបស់អូឈណាប៊ីលក៏ធ្ងន់ដែរបាទទាត់ឆ្វេងរបស់អូឈណាប៊ីលបាទវាយពោះទឹកបាទព្រមសំណាងបាទទៅលើអូឈណាប៊ីលព្រមសំណាងបាទក្រាក្រាកំពុងតែសេរីអឡង់វាយកែងបោះបាទបាទយកនឹងការតបកាប់ចានដែរទាត់មកជើងខោអូឈណាប៊ីលថយផុតទាត់ឆ្វេងសងវិញចាប់គ្រែជាប់បាទវាយ4 5ដៃរបស់កីឡាករអូឈណាប៊ីលព្រមសំណាងតាមអាយអូអេបាទកែងខំចែកទេមិនខំចែកទេហុកទេបាទតតវាយស្ដាំវាយសងវិញរបស់អូឈណាប៊ីលក្រាកកជាប់ជួយអូឈណាប៊ីលថយតិចសិនបាទព្រមកំណាងដើរចូលតតស្ដាំចប់ទឹកបាទយើងទៅមើលទឹកទី3ໄວតិច
ញតែព្រោះតាតស្ដាមមួយតទៅចូលបីឆ្វេងតាមស្ដាប់ទៅលើព្រោះតាចាក់ចកងពីបីចកងមកស្ដាងនៅតែដាក់1 1 1មកទៀតព្រោះតាមកខាងក្រោមតិចតិចពីណាវាតស្ដាមបាទពីព្រោះតាអីបាក់ប្រដាប់ការពីបណ្ដោយត្រៃតិចក៏ដាក់អត់អីទេដាក់ចូលទៀតព្រោះសម្ដាងតបស្ដាមចាប់ជើងបានចាប់ជើងបានរុញច្រានចិត្តសិនដាក់ចូលទៅទៀតបោះឆ្កងឆ្វេងពីព្រោះសម្ដាងហើយក៏ស៊ូចូលទៅទៀតយ៉ាមកចាប់ជើងបានបៃស្ដាំរបស់ព្រោះសម្ដាងតាមរោតតបឆ្វេងពីជើងថយចេញអាយខាងក្រោយព្រោះស្ដាំតាមតបស្ដាំវិញតាមតបស្ដាំអូយបាទពីពីហើយពីចូលឡាតបកាប់ចានកុំឆ្វេងដល់ព្រោះស្ដាំតបឆ្វេងដល់ព្រោះស្ដាំទៀតតាមទៅហើយតបស្ដាំទៀតចាប់ជើងបានចូលឡើងវិញលោកឆ្វេងតាមរបស់ព្រោះស្ដាំទល់ចកុងហើយក៏ទប់ដៃតឆ្វេងហើយក៏ចូលចង្គង់ហោះកុំឆ្វេងលុយឆ្វេងសោះវិញសរេថយក្រោយតិចក៏ចូលចង្គង់ហោះទៀតអេបើចេះថយសរេរកចង្គង់ហោះតែម្ដងកែកបអត់អីទេកែកបមួយទៀតមើលកែកបមួយទៀតមកចាប់បានចង្គង់ត្រាស្រាលតាមពីព្រោះតាងកាយបោអូអត់កាយទេបាទវាបកតុយមួយទៀតតែវាអត់អីទេអត់អីទេធម្មតាចូលទៀតទៀតឡើយទៀតឡើយបោមួយទៀតយ៉ាបាត់ចំោមួយទៀតតាមពីព្រោះសាំងបៃស្ដាំតិចចូលអប់ទៀតអូឃ្លៀតែចឹងទូចូលទៀតទាត់ស្ដាំហើយក៏អរេបាសរេរកាយបោកចូលទៀតធាក់ទប់បាយពួរទឹកឆ្វេងលោកឆ្វេងលោកឆ្វេងទេពីព្រោះស្ដាងតាមបាយពួរទឹកដាក់ទៅចាប់ដំថយហើយអូយកាយបោកកាយបោកទៅវិញគឺក្រុមហ៊ុនកូជុលនឹងឲ្យតែលួតនោះគឺចំនួន10លានរៀលឯណោះបាទកូជុលគឺផ្លាស់ប្ដូរបាទកង្វល់កំពុងបាទគឺពណ៌ក្រហមនៅក្នុងឆ្នាំ2019នេះបាទគណៈដល់ឆ្នាំ2018កន្លងមកគឺពណ៌ខៀវតែរង្វាន់ទឹកពណ៌ខៀវពណ៌ខ្មៅនៅតែបោជូនមើលទឹកទី4នេះពុកតាងវាយ៉ាងបាយពួរទឹកស្ដាំទៅវិញតាត់ឆ្វេងតោះឆ្វេងព្រមសំណាងតាមទៅទៀតតាមពីព្រមសំណាងចូលបៃឆ្វេងស្ដាំទៅលើព្រមសំណាងព្រមសំណាងតបស្ដាំចាប់ជើងបានរុញច្រានចេញទៅស្ដាំអាយ៉ាតែចូលធុនព្រមសំណាងក្រៅលក្ខជាដែរបាទទីញ៉ៃដួលអត់អីទេកែបោអាយ៉ាបាទចូលបៃចកងវិញទៅលើព្រមសំណាងកែស្ដាំមួយទេហើយក៏ជង្គង់ស្ដាំល
ោកយ៉ាងរាញ់ហើយហើយតែជួយខ្លួនតម្រាងចាប់ជើងបានចាប់ជើងបានទាត់ស្ដាមអូយបាច់ជើងនេះទួលតែម្ដងអត់អីទេតែក៏ចូលទាត់ស្ដាមទៀតខ្លួនតម្រាងខ្លួនតម្រាងបុកមែនតើហើយតាគួននេះបាច់ជើងសនេហជនគាត់គាត់ថាគាត់បានចូលសบายចិត្តទាត់ឆ្វេងទៀតទាត់ស្ដាំពីព្រមសំណាងតាមពីព្រមសំណាងលោកឆ្វេងបៃស្ដាំទៅមកលើព្រមសំណាងវិញនិយាយមកចង្គង់ឆ្វេងរបស់ព្រមសំណាងទាត់កែងមកកែងស្ដាំរបស់ព្រមសំណាងដកលេងយីសិនទាត់ស្ដាំពីព្រមសំណាងទៀតទាត់ស្ដាំពីព្រមសំណាងទៀតហើយក៏តាមទៅទៀតរត់ពេញសង្វៀនតែម្ដងកែងបោហើយក៏បុកកែងស្ដាំពីកែងតាមទៅទៀតសំណាងបុកខ្លាំងមែនតើតែពូននេះកែងបុកទៀតតាមទៅទៀតដល់ទៅចូលតែរត់ពេញសង្វៀនតែម្ដងព្រមកម្លាំងអត់ខ្វល់នេះបាត់ប្រទុយកាស់បោះទៀតនេះយឹមអោវេស្ដាំបៃទៅលើផ្ទៃមុខតែចាប់ចាប់បានកែងស្ដាំពេញទៀតនេះផ្លែមកតោះឆ្វេងទៀតអាយ៉ាចូលកញ្ញាកដាលហើយឆ្វេងតាមទៀតបាទតាមទៀតតាមទៀតទាត់ស្ដាំអូយល្អលទួលផងដែរដូចប៉ាថៃដែរបៃបដូរមួយគាត់ក៏បដូរទៅវត្តឡប់ដៃគូតែបបាក់អ្នកណាមកមកអីក៏បបាក់តាមដែរបបាក់តាមបបាក់បដូរគាត់ថាមិនក៏បៃឲ្យខ្លាំងគាត់ដៃគូរត់រហូតឲ្យគាត់បៃបៃហើយគាត់បៃថាគាត់បៃទៅលឿនផងគាត់មានធំទល់បៃមួយមួយអញ្ចឹងផងកែងស្ដាំរាប់ព្រោះសំរាងកែងបុកកែងបុកឆ្វេងស្ដាំនេះអាទឹកទៅបៃមកបៃទៅវិញដែរកែងបុកទៀតកែងឆ្វេងទៀតមកបាច់ចាំខ្វាច់ផ្សេងក្បាច់អីទេបាទតាមទៅវិញតាមទៅទៀតបុកគុំហក់មួយព្រោះសំរាងកែងទៅទាត់ឆ្វេងទៀតបុកខ្លាំងមែនទែនតាមទាត់ស្ដាំទៀតបៃខ្លាំងមែនទែនហើយទាញព្រួលតែម្ដងបាយតែគមត្រប៉ុន្តែតាបៃបៃលេងលេងវិញទាត់ស្ដាំហើយតាមទៅទៀតតាមទៀតតាមទៀតគង់ហោះពីព្រំសំណាអូយយ៉ាងបាច់ចេះឆ្លាស់ជើងបាត់ហើយអនឹងតាត្រូវទៀតអាយ៉ាបើត្រៀមត្រៀមចូលទាត់ស្ដាំពីព្រំតំណាងតាមទៅទៀតតាមទៅទឹកគង់អូយបានលាប់ទាត់លាប់ទាត់ទាត់ឆ្វេងទៀតតាមពីព្រំតំណាងទឹកគង់ស្ដាំស្រាស្រានេះពុំដឹងទៅឈឺទេ
តាមទៅទៀតអូយពុកសំរាមក៏ព្យាយាមដេញបាយណាដែរចូលទៅទម្លាក់គុំដល់ចូលតែម្ដងតាមពុកទៅកែងស្រាប់មួយចូលទៅគុំបោះពុកសំរាមទៀតគុំមកជុំធុនដែរបាទពុកសំរាមដូចជាមិនសូវឈឺគាត់អាចនឹងស្រាលគុំស្រាមទៀតហើយបោះគុំពេញពេញទាំងនោះអូយបាទលោតទៅមិនទាន់ដល់ផងអើដូលោកកញ្ញាក្តាររាប់ដល់ទៀត6 7 8គាត់តែសាគាត់ខ្ជាក់ឆ្មិញចាប់ទឹកទី5អេកឈិនជ័យជម្នះបាទទៅលើកីឡាករបង្គោលក្រហមប្រំសំណា